Bat. Ain tak nampang tau rung cang sengat ini. Bat. Lo mencah cang. Perjaya pe pijim kerai. Kusam tuan cang mabing. Lo cang lo terlalu hu. Kei perkara cemen dengan beti bumbai. Cung bon. Tu bai cik cuman ain mabing ban. Man ain puai cho teti. Ni cik mencik kong tuam. Hiem percang selap cang. Tetul baci ya. Ai yang main neng. Serai kang. Tetul baci ya. Ti sana. Kusam ketak kru tanah pejai. Kom tau ai. Pu jeng kru tanah beti tau. ลมจ่าช่างตุกจัดเจ้าสมลมือไทยกองตอบเป็นอ้อยบานอ่อขมอยปูคิดเพื่อไอ้ปริปราซะลีลูกจากนี่ถึงฉันพูดเรื่องแรกเองฉันพูดเรื่องลีลูกนายลูกเบาอย่าให้ใครก่อให้คุณตัวจะมาได้เฮ้ยผู้สลับเอ้ยมาได้ผู้ไอ้ก็แข็งไปลมชาชังผู้เชี่ยวชาญลมมือเป็นเชี่ยให้สมลมชาเชี่ยวใส่ได้อาจารย์ไอ้ฉกสนุลมชาชังจังเป็นชูลูกเสนาผมบุกบ้านให้ผู้เชี่ยวทุกตัวไปนี่อาจารย์อุ้ยสมตัวช่องที่ช่วยได้ได้ผู้ไอ้ช่วยมันมาดูทีผู้ไอ้เป็นทุลอกก็ได้ที่ไทยเขาตะโกนเติร์กปึ๊กเติร์กผู้อาทำไมใหญ่นู่นผู้ไอ้สลับบัตรกาบกราบซีเรียบกึศจังไหมลูกชายช่างผู้ช่วยก็เชื่อไม่ตบผู้ช่วยมันไอ้บาดในสำนักเคยลุกแสดงผมมุกสลับดิผู้ช่วยตายแต่ช่วยปัญหาคือมันแม่นช่วยหรือก็มันช่วยดีปัญหาคือโรงวิธีตบสกัดสมรรถลีหัวทั้งยกเอาเกี่ยวโรงวิธีช่วยติงซาโดยใจมาวิ่งยุบใจแต่เฮ้ยท้าลงน้ำมีนพิธีใบเตี้ยบาปเชียเปิลกอดประกาศเชื่อสลับชมกระจ่างใบตื้อดูก็หล่อเชิงไอ้ผู้ไอ้แต่สลับจมูกได้ลงมาจ้าชิงชมช่างมาดูตื้อไอ้จ้าชมไม่จ้องไอ้แนบซิงตัวไหนคลายแต่แนบซิงจืดลีหัวเมามาดีชมไอ้ผู้ชมกระจ่างไหมโหลชมเอาเกี่ยวกับดอกชมเตยชมแต่ผู้ไอ้เตยสลับสันได้ชมมันเมาวิ่งก็มันไอ้ผู้ประเดี๋ยประดาบานได้ล้อลงมาจ้าชิงมันเมาวิ่งผู้ชมมันทุบประเดี๋ยประดาเต้บองจีจีขันจุบคลีจานฉน้ำไทยนี่ฟื้นอำนาจมาดอตินนี่คือโปรตายเรื่องไอ้ตังพระอุศรยาฉน้ำมุ่งชาวบ้านจุบหนึ่งลูกบ่องวางหาวเดชัยดอนดังท่าพระอุศรีสมเสริญตินนี่มันเต่านารีบ้านจะมาจุบบางจีจีมีนจัดเมนหรือมวยมาหลึกนี้ในเมืองเซิงเตี้ยเด้เมียนเมียนลูกบ่องวางเปิงเอกชมเรื่องจ้าฉันฉน้ำนะฮายสำพลิกอัตเตอร์ฮายมาละบองจีจีมีเรื่องสำคัญไอ้ตีฉันคือจุนพิวฮะอ๋อตีมีเรื่องบรรทอนคลังสบามนะบองแจ็คตันจีไปเรื่องอัดไปยาวไม่ดังโดยจีมีเรื่องบรรทอนใส่ตึ้งมีนปอนสยาลูกเสนาประมุกเตี๋ยติงสานว่าเราไปจวบในขนมจมรุมตอบคำบังเราไอ้มันดังจึงมีนใส่ดีเพื่อเชสันทุสเท่านะนักรู้ลูกบองจีจีนี่คือจีขบวนที่ประมุนครองจันนำขบวนแต่งดับมีนชมวธาขบวนปอบโปกระห้องขบวนนี้กรุธนักคลังนะเอ้ปอนสไลบะเมนนากิดังปีขบวนนี้จะบาลว่าประกอบจะอาจมาใบขบวนนี้บานบนใต้ทางไหนดีชมหลังจะพนมจังจืนลีหัวเจ้าปีพนมมาใบขบวนจุยมนุก่อนซะประมาณฉน้ำมนกรุธลับบังหางปีวิธีบําใบขบวนนี้ดอลไอ้ไอ้เนี่ยจำตีฉันมันดังเห็นไฟเต้ฉันนอนเหนือครูเจ้าปีละพนมฉันฝากหันนักน้องเปรย์พนมจีจันเล็กจันซาจังคือหล่อให้จังไอ้พรมกับดอนลงมาจากฉันจบไปพรมเตอร์บําใบกบุญตีประกาศจะพรมตีนี่ติงซานประคุมนักนงกบุญขมิ้นไอ้ทุนทงเอาตีปั๊มเปิดไทยกล่าวติดมิ้นครุฑนักดอนชีวิตให้นี้บําใบกบุญนี้มันไอ้แต่สาบานเจ็ดแต่คาดมันจังมันสมราชตีฉันยลให้จังถึงออกนี้ฉับเตยเจ้าจ้าออกก็ได้ปนใส่ช่วยลูกบองจีจีมันไปกูสัมติงลีหัวจำเรียบลงมันจะชังจำกระทายหยบในตาอังเกตมากระบุนซันตุ๊กวันนี้เรียบจอมติโจนางเมนตีนจำจังกรอบกรองตาสนับประมุกดำใบเงี้ยสรุปจำจะลักตอดดังเปิลบอกไม่ขบวนให้นางซ้อมไปนี่ชื่อเรื่องซ้อมให้พอนะนั่นเลี่ยมตัววงเกย์ขบวนดอยตุกชัดกลุ่มยางประกอบจะเรียบจอมบาลโหเอาคนลงมาใจช่างนกไม่ตัดต้องอาสนะบัญชีทำไมบัญชีปิดช่องมันอัดแบบเด็ดตาตีบ้านไม่ตัดต้องไหมสั่งตั้งเกิดมากระบวนการมักจวงช่องแตงจ้า
ខ្ញុំមិនបានជួយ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 ខ
សេនាប្រមុខវ៉ាន់សូមទទួលត្រាសេនាប្រមុខទៅម៉ែតាទាំងអស់ស្ដាប់បញ្ជាចាចាក្បួនដែលបំពេញនឹងជប់នេះគឺគ្រោះថ្នាក់ណាស់បើមានអ្វីមិនប្រយ័ត្ននោះគឺនឹងធ្វើឲ្យមានការស្លាប់និងរបួសធ្ងន់ធ្ងរបើខ្ញុំក្តាប់ក្តាប់សេនាប្រមុខទៅហើយត្រូវតែនិយាយពីវិន័យកងទ័ពឲ្យច្បាស់សង្ឃឹមថាម៉ែតាទាំងអស់ស្ដាប់បញ្ជាអ្នកដែលល្មើសនឹងច្បាប់គឺត្រូវតែប្រហារជីវិតភ្លាមមិនអនុគ្រោះអីទេបាទបាទស្រាប់តែជីវិតចាប់ហើយអ្នកមិនត្រាប់ឈិញហានស្រាប់បញ្ជាបាទសម្រាប់ប្រមុខបាច់កូនលោកខាងពូកែនៅពេលដែលប្រយុទ្ធគ្នាបញ្ជាឲ្យលោកខ្លំមើលផ្នែកខាងលើនៃជំរំកងទ័ពសត្រីជិះវៀងអាចាប់បិសាចលុយរកកិច្ចខ្លួនទទួលបញ្ជាអ្នកមិនត្រាប់តែអ៊ីហ៊ូស្រាប់បញ្ជាបាទសម្រាប់ប្រមុខពេលដែលបាក់ក្បួនបញ្ជាឲ្យលោកខ្លំមើលលើដីអាមត់ចិត្តជិះវៀងអាចាប់បិសាចជ្រែកដីរត់បាត់ទទួលបញ្ជាតែសិនថងឈិនជិញទីងសៀជិញលៀនអ្នកទាំងអស់ស្រាប់បញ្ជាចាទទួលបញ្ជាទីនេះមិនຕ້ອງមកម៉េចគឺបាញ់ចែកឲ្យពួកនាងម៉េចតបតែសិនថងនាងកាន់តុងនិខៀវនៅជៀមទឹះខាងកើតម៉េចតបសៀជាញៀននាងកាន់តុងពពកក្រហមយាមនៅភៀកខាងត្បូងម៉េចតបឈិនជិញទីងនាងកាន់តុងខ្លាសយាមនៅទឹះខាងលិចតទៅបញ្ជានាងម៉េចតបអាចារ្យស្ដាប់បញ្ជានាងកាន់តុងកាយខ្មៅយាមនៅភៀកខាងជើងមិនឲ្យខកខានទេបាទខ្ញុំនឹងកាន់តុងអ្នកលឿងដឹកនាំតុងទាំង 5,000 អ្នកសម្រាប់ចូលទៅផ្លែកណាការរៀបចំតបរីរលហើយទាំងអស់គ្នាមានយោបល់អីទេបាទបែបនេះទៅហើយពេលមែងងឹតធ្វើតាមបញ្ជារៀងខ្លួនចាប់ដល់អាម៉ៃខ្លួនទៅទៅយើងឯងតែនេះសពត់លឿងធំធេងមិនយ៉ាងឯងចូលបានទេតែមិនចេះឆាំងຕົកចិត្តចុះមើលទៅដូចជាសមត្ថភាពមួយតែមានកន្លែងដែលគ្មានភ្លើងឆេះមិនអញ្ចឹងជួយទីងសានឈរជើងយ៉ាងម៉េចទៅខ្ញុំមានជួបអីហើយពួកលោកមកតាមខ្ញុំគឺបានហើយមិនអាចចាក់ចេញនឹងចាប់អញទេយល់ទេយល់ហើយសេនាបំបាយខ្លួនไปซ้ายจังหวะนั้นนะอ
សាទេសាមកមកដៃទេលីហួរអូនបំបាយក្បួនមែនទេហឹមឡើយម្ចាស់ឆាំង5អូនថាបងត្រកខំនៅក្នុងក្បួនពពកក្រហមអូនបានស្រុតមកទៅយកបងຕົកចិត្តចុះជួយទិញសៀកស្រាប់បាត់ទេស្នើឲ្យបំបាយក្បួនបាននោះបើមិនចឹងលទ្ធផលប្រកាសជាស្មានម្ដងនោះទេអត់មានពួកយើងចាំបាច់នេះជាពាក្យគួរសមទាំងអស់នេះដែរទេលីហួរបងមិនល្អជាលឺមនុស្សអាក្រក់ចាំងអ៊ីនោះពិតជាខុសអូនដឹងថាកំនួនក្នុងចិត្តបងខ្ញុំមិនតន់ស្រែកបានទេលីហួរពេលនេះបងជឿអូនក៏អូនស្អាតស្អំនៅពេលដែលកូនតត់យើងទៅដល់ជាលងហើយនោះបងនៅរៀបចំបងនៅតែច្រកហានជីងរកចាំងអ៊ីឲ្យឃើញឲ្យគេនិយាយរឿងទៅនេះឲ្យបានច្បាស់លាស់អូនត្រង់ប្រមាណថ្ងៃទីសិនទេលោកប្តីមានពាក្យបងមួយម៉ាត់នេះអូនក៏បានស្កប់ស្កល់ហើយអត់របស់មិនយល់ច្រឡំនឹងអូនត្រង់ប្រមាណថ្ងៃទីមានបញ្ហាអីទេលោកបងតៃសានលោកបងតៃសានលោកប្តីអូនតំណហើយអូនចង់ទៅណានឹងអូនត្រូវលោកម្ចាស់ឆាំងប្រកាសតាសនាប្រមុខនិងថាបញ្ជាកងតបឲ្យលោកម្ចាស់ឆាំងវិញបន្តមកទៅលើភ្នំនេះវិញហើយលំបាកដល់អូនហើយថែខ្លួនផងបងទីសានទីមកផុតបងលេងអីហើយគឺដោយសារតែបាននៅនាងហ្វាន់បងបាយក្បួនទីបានមិនចឹងទេពួកយើងប្រកាសជាយ៉ាងលោកប្តីលីហួនល្អយ៉ាងនេះបើសិនជាគ្មាននាងទីក៏គ្មានបងដែរចាំឲ្យគេអស់សង្ឃឹមទៀតឯសានណាទីចិត្តចុះបងយល់ហើយមានតបលោកចាំងចាត់មនុស្សទៅច្រននេះខ្ញុំបណ្ដាំជាច្រកនោះភ្លាមបាទបាទឆាប់ទៅជំរាបលោកម្ចាស់ឆឹងកងតាត់យើងមិនមកក្បួនពពកក្រហមរបស់សត្រូវបានហើយអាចចាប់មិនសាច់ជួទិញសៀនត្រូវសម្លាប់សៀនទិញសានត្រូវបានជួយហើយហានេះមរិកាប្រាប់លោកម្ចាស់ជាពិសេសបាទលោកនេះសេនាប្រមុខហ្វានបបៃក្បួនបាននាងគឺជាអ្នកសាងគុណសម្បត្តិធំជួនរិទ្ធកាយយើងទូលថ្វាយព្រះអង្គធ្វើការប្រតិរវ័នឲ្យនាងទៅជួណោបំរើការជួនគរជាទូតនាទីរបស់មន្ត្រីពួកឯងចេញទៅជួបាទបាទលីហួរយមនេះខ្ញុំបានធ្វើជាមេបាឲ្យទីញសានផ្សំផ្គុំឲ្យអ្នកទាំងពីរអរគុណលោកតាឆឹងប៉ុន្តែខ្ញុំគិតថាគួរតែទៅភ្នំលីរីការវិញសិនរឿងផ្សំដំណេកនេះគួរតែថ្ងៃក្រោយចាំនិយាយទីរឿងអីអត់បានតែរឿងផ្សំដំណេកអត់អត់បានទេគ្មានរឿងអីកើតឡើងទេនាងបានជួបទីសានហើយយីបានជួបហើយគេធ្វើរឹកបរិស័ទជាមួយនាងទៀតហើយមែនទេគ្មានទេប៉ះជាគ្មានទេអូខ្ញុំមិនជឿទេបើទីសានមិនអីទៅហើយចុងហេតុអីក៏មិនផ្សំដំណេកទៅអីចៅស្រីតាបើទុកខ្ញុំជាលោកតាហើយឯងត្រូវតែប្រាប់យើងតាមត្រង់មកអាសត្វដេរឆានម្នាក់នឹងវាអត់ព្រមសំរម្នេញដោយសារមូលហេតុអីទៅឲ្យពួកគេសម្រាប់ព្យាបាលក្នុងសួរយ៉ាងខ្ញុំទៅបណ្ដៅលោកតាឆឹងអ្នកនេះប៉ះជាមិនមែនជារឿងរបស់គេមែនអូមិនមែនរឿងរបស់គេជារឿងរបស់នរណាទៅឬមួយរឿងរបស់ឯងគឺជារឿងរបស់ខ្ញុំអូឯងមានរឿងអីទៅហើយអ្នកនេះខ្ញុំប៉ះជាកត់យល់មែនហើយតាមប៉តិសាសមិនបានធ្វើខុសរហូតមកពីចាំរ៉ានដែលខ្ញុំសម្រាប់ឪពុកសម្រាប់បងប្រុសដាក់ការប៉ិតមិនអាចលៀតត្រាំងបានទេនោះពួកយើងរៀបការរួចមិនត្រឹមតែមិនល្អចំពោះស្ថានភាពធំទេហើយក៏មិនល្អចំពោះខ្ញុំដែរលីហួរហេតុអីក៏មិនល្អចំពោះឯងចឹងលោកតាឆឹងលោកតាកិនមកតែមកមិនសេបរកការប៉ិតបានច្បាស់ទេអ្នកផ្សេងប្រកាសជាយល់ថាហ្វានលីហួរខ្ញុំប្រតែប្រសម្បត្តិមិនស័កមិនស្ដាយនឹងសម្រាប់ឪពុកនិងបងប្រុសអ្នកផ្សេងក៏អាចនិយាយបែបនេះដែរអញ្ចឹងក៏តបរាប់សឹកមិនអ្នករបស់យើងនោះ
ទោះបីក្នុងមាត់ពួកគេមិននិយាយក៏ក្នុងចិត្តអាចគិតបែបនេះដែរនៅពេលនោះខ្ញុំគួរងើយក្បាលធ្វើជាមនុស្សយ៉ាងម៉េចធ្វើកាយយ៉ាងម៉េចទេលីហូឯងនិយាយបែបនេះក៏មិនមានហេតុផលដែរនៅតែឯងឆ្លៀវវៃជាងគិតគូបានដដលមិនចឹងពាក្យចចាមបារម្ភទាំងអស់របស់សើបកាយយកទៅទីងចាំនិយាយហើយចាំពេលច្រកឈិញឡងរៀបចំរួចហើយគេនឹងតែច្រកហាន់ជាងរកចាំងអ៊ីភ្លាមព្រោះពាក្យចចាមបារម្ភគឺចាំងអ៊ីផ្សព្វផ្សាយចេញមកម្យ៉ាងទៀតនៅក្នុងយប់នោះនឹងមានកងតបម្នាក់ឈ្មោះថាលីសានទៀតពួកគេសត្វតែនៅខាងក្រៅតាមពិតគឺបែបនេះសោះអញ្ចឹងហេតុអីក៏ត្រូវចាំឲ្យទីងសានចេញទៅហើយចាំគេមិនទាន់ទេហើយខ្ញុំទៅរកវាវិសាអសមជាងខ្ញុំទៅបណ្ដៅវាម្ដងមើលឆាប់សិនលោកតាខ្ញុំគិតថាມັນចាំអញតែសាយ៉ាងនេះទេហើយអីក៏ត្រូវចាំទៅខ្ញុំនៅទីនេះទំនេរមិនគ្មានការធ្វើទេផ្សំគុំគេទៅវាមានប្រយោជន៍ដល់សង្គមជាតិដល់រឿងនេះក៏ត្រូវឲ្យទីងសានដឹងដែរល្អជាងអើក៏ល្អដែរខ្ញុំឲ្យអ៊ីធើឈីងសានចេញតែម្ដងទៅប្រាប់គេមួយបាត់ស្របពេលនោះប្រគល់ស្លាកបញ្ជាកងទ័ពឲ្យគេវិញប៉ិតជាសំទោសណាប្រើសំខាន់លោកតាឆាងទៀតហើយរំខានអីទៅផ្សំគុំគេឲ្យផ្សំដំណេកជាមួយគ្នាជារឿងល្អតើអញ្ចឹងបានខ្ញុំទៅភ្នំលីវិញហើយឯងទៅភ្នំលីសិនទៅត្រឡប់មកវិញចាំគិតទៀតលោកសេនាប្រមុខឈិនសានអាយមកហើយប្រមុខផ្ដុំស្មារតីយ៉ាងនេះបើមានគិតកោតើគិតចំិចទៅបើមានគិតកោនោះខ្ញុំប្រកាសជាដឹងខ្ញុំនឹងចាប់ឯងតាមពីចូលមកម្លេះខ្ញុំដឹងថាឯងមិនមែនជាគិតកោនោះទេតាមការទេនេះគឺលោកម្ចាស់ឈឹងឲ្យខ្ញុំយកមកឲ្យអូអញ្ចឹងនៅលោកម្ចាស់ឈឹងគាត់ទៅច្រោះហានជាងលំហែចិត្តបាត់ទៅហើយថ្ងៃស្អែកទៅត្រឡប់មកវិញទៅច្រោះហានជាងលំហែចិត្តមិនទេមិនមែនទេដឹងតិចគាត់តែទីនេះធ្វើការទេដឹងរឿងនេះគាត់មិនបាននិយាយទេតែគាត់ប្រាប់ខ្ញុំថាបើលោកទៅច្រោះនោះត្រូវតែចាំគាត់ត្រឡប់មកវិញអត្រៃអាយមកដល់ល្មមស្ថានភាពស្បៀងកងតយ៉ាងម៉េចហ្នឹងគ្មានបញ្ហាទេនេះត្រូវមើលថាតើគេយ៉ាងម៉េចសិនហើយពួកជើងវាយលោកបានច្រកច្រាញ់យ៉ាងនេះហើយនេះបានជាមិនអាយប្រមូលស្បៀងបានអញ្ចឹងហើយពួកជើងគឺប្រមូលបានស្បៀងខ្លះមែនតើស្រាប់ពេលនោះគឺទទួលបានកងតត្រូវមិនតិចនោះទេគឺតែមកចាប់ទៅស្បៀងទៅនោះគឺមកគ្រប់ឲ្យកងតចោចចាញ់ទាំងនោះហូបបានទេម្យ៉ាងទៀត2ឆ្នាំមុននេះស៊ីលៀងមានគ្រោះមហន្តរាយខ្វះនៅទិន្នផលពេលនេះនៅស៊ីលៀងគឺមិនអាចណែអញ្ចឹងត្រូវធ្វើយ៉ាងម៉េចទៅខ្ញុំក៏ពុទ្ធតែចង់ពិភាក្សាជាមួយលោកលំមខ្ញុំគិតថាទៅឲ្យឆ្ងាយបន្តិចទៅខាងក្រៅប្រមូលស្បៀងខ្លះសន្សំស្បៀងទុកឲ្យគ្រប់គ្រាន់បែបនេះគឺស្ងប់ចិត្តបន្តិចចលនមកពីកន្លែងផ្សេងការដឹកជញ្ជូនគឺមានបញ្ហាដែរទេមិនអាចទេពួកយើងគឺដើរតាមផ្លូវខាងក្រៅអញ្ចឹងចាត់កងតបដឹកជញ្ជូននៅបានច្រើនរឿងនេះមិនចាំបាច់ទេមនុស្សច្រើនពិបាកទៅវិញទេខ្ញុំជឿថារឿងនេះក៏បរំអីទោះខ្ញុំរៀបចំទឹកបានហើយបើចាត់ត្រូវយើងពួកយើងធ្វើដំណើរទៅទីកន្លែងអញ្ចឹងគឺនៅតំបន់ភូមិធំគំថាពួកជើងអាចនឹងប្រមូលបានស្បៀងប្រមាណនោះបញ្ហាស្បៀងគឺជាបញ្ហាសំខាន់ឯងត្រូវធ្វើឲ្យបានមិនអាចធ្លាប់ធ្លួយបាននោះទេទៅចិត្តចុះខ្ញុំយល់ហើយបានលោកម្ចាស់សំរេកាលោកម្ចាស់ឈឹងខាងក្រៅមានមនុស្សឈ្មោះថាលីសានមកសុំជួបសាឌីឲ្យគេចូលមកបាទនាំគេចូលមកខ្ញុំបានលីសានសូមគោរពលោកម្ចាស់ហើយមកជួបខ្ញុំនឹងមានកាយការស្លាប់របស់ពួកកូនគ្រួសារហ្វានទាំង3នាក់សុទ្ធតែជាទង្វើរបស់នាងតាមពិតគឺមិនមែនទេលេចជីបែបនេះពេលនោះឯងនៅទីនោះដែរតើមែននេះពេលដែលលោកមេតហ្វានស្លាប់ខ្ញុំមិននៅកន្លែងកើតហេតុទេតែពេលដែលហ្វានលោកហ្វានហូស្លាប់គឺខ្ញុំនៅទីនោះឯងអញ្ចឹងបាទឯងយករឿងដែលពួកគេទាំងពីរស្លាប់យ៉ាងម៉េចប្រាប់តាមត្រង់មកចុះពេលនោះបងប្អូនគេទាំងពីរនាក់ឃើញលោកមេតហ្វានស្លាប់ហើយសុទ្ធតែយល់ថានាងធំជាអ្នកសម្លាប់បងប្អូនពួកគេយល់ថាសម្លាប់នាងធំដើម្បីជីវិតរបស់លោកមេតលោកស្រីខំបោះស្រាយថាលោកមេតហ្វានគឺដួលដាក់ខ្លួនឯងបុកត្រូវដាល់ស្លាប់ទេបងប្អូនពួកគេមិនជឿទៅទូចចង់សម្លាប់នាងធំតែលោកស្រីមិនព្រមនោះទេគាត់ថាពួកកូនពួកគេទាំងបីមិនធ្លាប់ទុកគាត់គឺជាសាច់ញាតិម្ដងណានោះទេបើនាងធំស្លាប់បាត់លោកស្រីត្រូវរស់នៅយ៉ាងម៉េចទៅបានស្ដាប់សម្ដីលោកស្រីហើយនោះទើបនាងធំរើដាល់ឡើងនិយាយថាត្រូវទុកជីវិតបំរើម្ដាយអញ្ចឹងបងអញ្ចឹងបងប្អូនពួកគេស្លាប់ដោយយ៉ាងម៉េចនិយាយទៅ